បាទរួចរាល់ហើយម៉ាស៊ីនកិនស្រូវខ្នាត1ម៉ោង600គីឡូបាទប្រភេទនេះភ្ញៀវគាត់ប្រើភ្លើង3 phase បងប្រើភ្លើង380បាទ40អំពែប្រើបានហើយបាទមានវាស់ភ្លើងនៅទូភ្លើងមានវាស់ភ្លើងមាន disjoncteur ចុចបិទបើកអី complete នៅលើហ្នឹងហ្មងបាទបើសិនមានបញ្ហាអូលឬក៏យ៉ាងម៉េចវាលោតនៅលើតាប់ឡូហ្នឹងបងបាទមានញាក់គ្រោះញាក់ថ្មកកច្រាំងស្អាតបានចូលកិនបាទកមកចេញមក3ច្រកប្រភេទនេះចេញទៅកតុម៉ត់ហ្មងបាទបាទប្រើភ្លើងចំណេញជាងប្រើម៉ាស៊ីនដោយសារនៅតំបន់ខ្លះគាត់តភ្លើងអត់បានបាទបាទភ្ញៀវគាត់ប្រើដាក់40អំពែប្រើបានហើយភ្លើង3 phase បាទប្រើការចំណាយបើសិនជាយើងប្រៀបធៀបជាមួយភ្លើងហើយនិងជាមួយម៉ាស៊ីនគឺប្រើភ្លើងចំណេញជាងបាទចំណេញជាងបាទមានចេញស្ដីចេញការស្មៅគឺមកមកខាងហ្នឹងបាទកមកចេញមក3ច្រកមានដើម3កណាត់មានចុងចេញមក3ច្រកបាទភេទនេះចេញទៅកតុម៉ត់ហ្មងបាទអត់ចាំបាច់វាយភាសាទៀតទេទុចេញទៅលេខ1ល្អហ្មងបាទបាទចាក់ស្រូវមកស្រួលទលាយកន្លះល្អណាស់បាទចេញមកកតុម៉ត់ហ្មងបាទពាក់ក្បាលវាយកតុ12កបិតបាទងាយស្រួលប្រើបាទងាយស្រួលប្រើប្រើម៉ូទ័រស្រួលហ្មងបាទស្ងាត់ស្ងាត់ស្ងាត់ជាងម៉ាស៊ីនហើយការចំណាយតិចជាងបាទចំណាយតិចជាងប្រើម៉ាស៊ីនម៉ាស៊ីនប្រភេទនេះចេញទៅកតុម៉ត់ហ្មងបាទបាទទៅខាងភ្នំពេញនៅខាងកាបូលបាទបាទបាទ។